ចង់និយាយថាទៅដែលមានភាពជឿជាក់ពើងទឹកមិនខ្លាចរអាពុសត្រូវសម្បីតែបន្តិចគឺយើងត្រឹមត្រូវយើងអត់ខ្លាចនឹងចាការប្រជុំទេសំខាន់យើងនិយាយអ្វីដែលពិតប្រាកដត្រឹមត្រូវតែតែខាងនោះទេដែលនិយាយមិនពិតលៀបពណ៌ប្រឌិតបន្លឺខ្មែរដើរដោយភាពអង់អាចក្លាហានដូចទាហានយើងអញ្ចឹងមើលដំណើរលោកគឺចូលប្រជុំដោយទឹកមុខរៀបស្មើប៉ុន្តែចាជឿជាក់នេះលទ្ធផលបែបណាដែលពួកយើងបានវិញគឺកិច្ចប្រជុំ GPC នេះគឺបានបញ្ចប់ហើយក៏ដូចជាចាទទួលបាននូវលទ្ធផលគឺកិច្ចព្រមព្រៀងឈប់បាញ់យើងបានសន្តិភាពមកវិញ ពួតដៃការពារមាតុភូ